យមកយកលោកគាត់ព្រឹកវាភ្លៀងជ្រះហើយអូលូតខាងកែវលូតលូតដល់ភ្លៀងយប់មិញអូបាត់ភ្លៀងឥឡូវភ្លៀងចោលដល់ចូលហើយទឹកជិតដល់គាត់ប្រះលោកហើយអូចូលមកអូបី5កែប5លើមួយ5កែបលោក5សើភ្លៀងអត់ចូលបាត់ភ្លៀងដឹងតែចូលច្រើនគឺដាក់ឲ្យភ្លៀងមកមកគឺជុំអត់ចូលទេសើចូល5កែប2 4 5 5